mà trong tay phát ai xóa cái lâu hồi mà giải đi cái lâu thôn mình tên con đi cái lá cát chứ nó WWE mong cái lâu đó là cái lâu xuất đây ba tầng ngọt nha bà thì tiệt cũng đầm tập thì tiệt vô tập màu là liêng thoát đấy nơi mà đông tè nhom đi liêng bình bình mà mới nè khai nè chui update bọn mình mới miền liêng đại ót lấy cái bóng cho chất ấy cái khăn chỉ cái bộ phát sầm đai từ lấy cái ổn nè cùng nấc nhau mà ngay từ nhom tay chân nè ót khơi nhom lai cùng nấc ai nấc tinh được ở hai á mới bị đâu like chặt chặt tới nè mới thằng qua với bạn một ngày tới mà dạ nó thù bụi nhau mình chăm plan tặng mùi sen mãn đi mất pi view thập môn kê bộ chàm phía không bạn bật like ai chứ mà like Facebook thật là tai hiểu đã bay cái chọc cho mới dùng nâng bạch đề tê có đây bởi nhóm phê chết xa đây rồi dễ lê nhé xua cái này hay cái này thắp này anh đã ban được lập nâng tê cứ mà chuyện nhau ai thông ban tê ở đây tay chân tay ván tay sân chân nữa tôi hỏi tay tay ván đó cho lắm chân tay sân chân máu ta ba nè đẹp mà nè ai nữa mẹ nè brem xênh tay sầm rõ riêng mới lại ban mà khe đuổi bếp lụm mà hộp ớt ta khơi nhóm mà khơi nè nè tại ui chuối mới cái tôi này ba mà đo mà pay real coco như cho mình mẹ coco brand nó đại nhôm lụa nó cứ mà pay vậy ta thằng ót nữa vô bay với sai phèm được ai free cho mình hà nó bong bồn cất riêng riêng phong cũng cất đập chừng anh chừng anh pe ơi con thai hiện ấy ôn ai mới thiện là lỡ nó vậy mẹ tên đó lại riêng nó chẳng khơi ôn tôi pin nhẹ nữa ngó để bắt ai mỏ nó phụ vía tại đam à mà sai nữa mà sai bỏ mạng vía vậy vía mỏ môi nhông có món cái mít đặc sai ôn ngày đến khi có món đặc toàn này hay chân sai bạn đặc tranh nè bom bom nong tiệt xong chui tinh đấy nè mà sai phát tắc nít bọ mặt bọ mấy mấy pin nè bọ sushi hay nương chè chè cái nương mặt bọ cái chỉ nè lụa chứ ngờ nhôm mà chơi lụa ai tê mà sai phát tắc nó nhỏ cho mình thập áp tờ lại tê
ម្សៅផាត់ទឹកនឹងម៉ាក់របស់គេផ្ដាំឲ្យលក់មកប្រអប់$25 $45ឲ្យ3ប្រអប់ហ្មងប៉ុន្តែដោយសារមានអ្នកតថ្លៃច្រើនបើទិញមកប្រអប់លក់ឲ្យ20រៀលយកហ្មងទៅឥឡូវមិនបាច់និយាយតថ្លៃគ្នាច្រើនមកប្រអប់20រៀលមកប្រអប់20រៀល45បាន3ប្រអប់បាទបើទិញទឹកអប់ទិញម្សៅទិញអី chat inbox ចូលទៅក្នុង Facebook ណាឲ្យជួយ view បានច្រើនច្រើនជួយ share ផងកុំចូលអាពេលវគ្គគ្នាញ៉ាំម្ហូបនោះ share ច្រើនចូលអាវគ្គគ្នាលក់ដូរជួយជាកម្លាំងចិត្តមកយកមិញខ្ញុំដេកអត់លក់ណាខ្ញុំនិយាយមែនណាខ្ញុំលក់អត់ដាច់ចុះយកមិញខ្ញុំដេកម៉ោង2យកងើបម៉ោង5ដេកបានតែ3ម៉ោងគត់និយាយត្រង់អាលក់អត់ដាច់នឹងមួយអត់មានអារម្មណ៍នឹងខ្លួនមកបាទចាំឲ្យត្រជាក់ផឹកយកមួយសិនអ្នកថាឃើញខ្ញុំម្សៅលក់ហ្មងបាទម្សៅលក់មកប្រអប់25តែបើទិញឥឡូវខ្ញុំលក់ឲ្យតែ20រៀលទៅទិញ345រៀលនេះដាក់ទឹកអប់នៅពីមុខមកចាំខ្ញុំមើលខមមិនអត់ឃើញទេខ្ញុំមើលតាមទូរស័ព្ទនេះវិញម្សៅលក់មកប្រអប់25តែបើទិញឥឡូវយកលក់ឲ្យតាម20រៀលទៅទិញ3បាទកូកូពណ៌អីកូកូមានពណ៌សមានពណ៌ខ្មៅមានមាសមនុស្សស្រីមនុស្សប្រុសទិញ inbox ចូលទៅក្នុង Facebook សំទោសណាខ្ញុំមើលតាមទូរស័ព្ទហ្មងទៅអរគុណដែលបានរសារស្អាតបាទខ្ញុំលក់លូណៃខ្ញុំអត់លក់អត់ឲ្យអត់មានលក់ឲ្យក្រុមហ៊ុនទេអញ្ចឹងអាចទុកចិត្តបានតោះចឹងបាទសួស្ដីបងប្អូនទាំងអស់គ្នាបាទមិញឡាយតែអង្គុយចោលបន្ទូដើម្បីឲ្យ view ឡើងតោះឥឡូវចាប់ដើមនិយាយហ្មងណាកុំភ្លេចណាបងប្អូនបាទទឹកអប់ទឹកអប់បាទមានច្រើនខ្លាំងមែនតែនបាទណែទឹកអប់ណែខ្ញុំគ្រាន់តែដាក់ឲ្យមើលគឺប្រព័ន្ធនេះសិនប៉ុន្តែគឺមានច្រើនជាងនឹងទៀតបាទចង់ទិញកុំភ្លេច chat inbox ណាឥឡូវដាក់ឲ្យច្រើនច្រើនមើលមកកុំឲ្យថាហេះមានតែ2-3ដបឥឡូវមានតែច្រើនពណ៌មើលមកមែនតែនមានច្រើនជាងនឹងទៀតខំមិនញ៉ាំណាជួយទិញនិយាយទៅហើយបាទទឹកអប់មកដល់20រៀល2ដប35 3ដប45ដុល្លារទិញចាប់ពី2ឡើងទៅ free delivery ឲ្យថែមម៉ាស់ឲ្យ5ប្រទេសទិញ10លក់តម្លៃបោះដង free delivery ថែមម៉ាស់ឲ្យ30ម្សៅផាត់ទឹកបាទលក់ពីដៃពិសេសមកគឺអាចប្រើបានទាំងមនុស្សប្រុសមនុស្សស្រីអត់ចែកលេខទេមកប្រអប់25រៀលតែទិញនៅក្នុងការ line នេះលក់ឲ្យតែ20រៀលទេ3.45ដុល្លារប្រយ័ត្នឡើងតោះទិញខ្ញុំសារ inbox ចូលទៅក្នុង Facebook បាទអ្នកដែលបាន order អាវ៉ាន់ថ្ងៃមិញបាទគឺចេញឲ្យនឹងថ្ងៃស្អែកតោះខ្ញុំបានតែ200ជាងអញ្ចឹងតើវគ្គភ្លក់ម្ហូបមិនក៏បានច្រើនដែរច្រើនយ៉ាងហ្នឹងអេអត់យល់ហ្មងអ្នកបងប្អូនទាំងអស់គ្នាអរគុណដែលបានរសារតែស្អាតតែធាត់បន្តិចពងសមករៀងតែមិនអីងាយមិញរៀងញ៉ាំច្រើនមិនតែដើម្បីមួយអ្នកផ្ទះយើងកុំឲ្យថាយកអ្នកផ្ទះមកម្ដាយឥតដល់របស់គ្នាអញ្ចឹងជូនគាត់ទៅញ៉ាំអីទៅថើឯងដើម្បីគ្រួសាររបស់ជើងចូលយើងទៅចេញស៊ីផឹកបានមែនតាលក់មិនដាច់មុខមិនរីកទេហើយជួយទិញទៅទិញម្សៅផាត់ទឹកហ្នឹងណាម៉ាក់បោះមួយខ្ញុំលក់ពីអ្នកមេញថ្ងៃមិញនេះគ្នាខំរំផងច្រៀងផងម៉ាក់បោះវាលក់អស់ជួយផងម៉ាក់បោះពីអ្នកក្មួយរបស់ខ្ញុំមិញហ្នឹងក៏លក់អនឡាញដែរបើ page របស់គាត់គឺ Lovey Online ឬក៏ UTV គាត់មានលេលៀបមុខលេលៀបខ្លួនអីច្រើនដូចគេប៉ុន្តែគ្រាន់តែគ្នាអត់សូវហ៊ានប្រម៉ូទនៅលើ Facebook ក្នុងការ live ព្រោះគាត់រៀងអៀនអត់សូវហ៊ានមែនមែនអូឆ្នាំស្រកអឈប់ញ៉ាំឯអូនបងប្រើតា fitness ហើយនឹងបងហាត់កីឡាវិញយកអញ្ចឹងវិញមែនតាមើលទៅដូច map ជាមុនគឺ map យកហ្មងហើមយកហ្មងកំពុងតែធ្វើម៉េចឲ្យខ្លួនឯងស្រក់បាទសុស្ដីបាទប៉ស៊ីថាបងបាទបាទចក់ឬក៏ប៉អត់ដឹងណា
បាទពេញ chat inbox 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 ម្នាក់3ម្នាក់3 10 3 10មកនៅមួយទៀតសនុំពរទាំងអស់គ្នាជួយទិញឡេរបស់បងស្រីខ្ញុំទៅបោះម៉ាក់បោះក្មេងៗ2នាក់ហ្នឹងឡេរបស់គាត់ហ្នឹងគាត់លក់2ឆ្នាំហើយគាត់លក់តាមពិតគាត់ចែកឲ្យតែគេលក់បោះដុំទេគ្នាអត់ហ៊ានបញ្ចេញក្នុងការ live លក់ដូចគេដូចឯងដោយសារអីគាត់អៀននោះបងស្រីខ្ញុំអៀនអញ្ចឹងគ្នាអត់ហ៊ានឡាយលក់អនឡាញទេគ្នាសុខចិត្តបោះដុំទៅអញ្ចឹងបើចង់ទិញចូលទៅមើល page View TV ហើយនិង Lovey Online អញ្ចឹងតែទៅសួរគាត់ទៅ07028000របស់គាត់ខ្ញុំធានាថាសុទ្ធល្អមានគុណភាពខ្ញុំលើកមេដៃឲ្យហើយធូរថ្លៃជាងគេទាំងអស់អ្នកដែលលក់អនឡាញគឺគាត់លក់ធូរគាត់លក់មិនសូវចំណេញទេបាទមកពីបារាំងមកពីបារាំងបាទទិញញ៉ាំសា inbox ទៅណាម្សៅបាទហើយនឹងទឹកអប់អ្នកដាក់នៅពីមុខឲ្យមើលហ្មងទឹកអប់គឺមានច្រើនជាងនឹងទៀតតោះទិញឲ្យហើយទិញឲ្យហើយតោះអរេមែន fitness ខ្ញុំប្រើ brand ផ្សេងតាជួយទិញជួយទិញបងប្អូនទាំងអស់គ្នាបាទចិត្តឡាយយន្តហោះទៅចិនយកលុយទៅចិននិយាយឲ្យបានមួយខែឬទៅពេលវាក់ភ្លក់មហូបមើលអត់បានមួយខែមួម៉ៅហ្មងតាមអីឲ្យតែមានអ្នកទិញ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 ណែគេឆាតមកទិញទៀតហើយណែងាប់ហើយអ្នកខាតសំវេលុយមកមុនណែអ្នកខាតវេលុយមកមុនអរេខ្ញុំមើលលុយខ្ញុំរៀងស្អាតតែប៉ុន្តែគាត់ថាវារៀងឡើងគីឡូអញ្ចឹងបើខ្ញុំរៀងសមមិនតិចបានហើយចុះយប់នឹងអត់ដេកទេខ្ញុំបិទឡាយខ្ញុំរៀង7ពោះចែអំបើទៅវិញទៅមកតែឥឡូវ7ចង់ឈឺចង្កេះណាអូយអរគុណតម្លៃលេខទូរស័ព្ទតម្លៃទីតាំងណាបងប្អូនដែលទិញមកជួយទិញម្នាក់10 10ក៏បានដែរតោះគេអរគុណខ្ញុំនិយាយត្រង់អរគុណដល់ពុកម៉ែបងប្អូនទី1ជួយទិញទី2គាំទ្រស្រឡាញ់ខ្ញុំខ្ញុំចេញទៅក្រៅអញ្ចឹងអូយបងបងតែអញ្ចឹងនេះទៅហាងទៅអីជួនកាលគាត់ discount ឲ្យបើហាងណាល្មមល្មមគាត់ free ហាងមួយចំនួនគាត់ខ្ញុំ order ក្រោយគេគាត់ឲ្យខ្ញុំមុនគេមានហាងមួយចំនួនគាត់ទុកកន្លែងឲ្យយើងមានហាងមួយចំនួនពេលឃើញមុខយើងគេបិទ Wi-Fi live page និយាយលេងហ៎បាទអរគុណបងស្រីដែលបានជួយប្រម៉ូទទឹកអប់បាទអរគុណបងបាទអើយឲ្យតែនិយាយលក់ទឹកអប់នេះគឺបានតែ200ជាង200ជាងអាវៈភ្លក់មហោបហ៎មកខេមកខេជាងរហូតអើយទៅតាមកើកើអីជូនម៉ាក់ខ្ញុំហើយអ៊ីខ្ញុំដើរលេងហ្នឹងអត់សុខហ៎ខ្ញុំចង់ទៅញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់ហើយយើងទៅមើលចិននៅមើលតាតាវាមិនខ្មិចខែលោមានរបរអីរស៊ីយើងយកមកស្រុកខ្មែរបានហ៎ចុំមើលក្នុងកាមេរ៉ាមើលតាមទូរស័ព្ទទៀតល្មមហូបមែនដែរតាអែមដែរតាហើយដៃអើយខំហាត់យ៉ាងណាក៏ឡើងតែបងនេះបាទប៉ុណ្ណឹងអត់សូវមានឈឺណាខ្ញុំអត់សូវហាត់ទេអរិយធម្មជីវិតនេះគឺអរិយស្អាតបានមកជាតិនេះខ្ញុំហៀងប៉ុន្តែបើសាច់មុខក៏ខ្ញុំចង់ហក់ងាប់ហើយមិនដែរអូយទៅហក់បានសាច់មុខប៉ុណ្ញុំយកឯងចង់ឡាយដោះអាវលើដោះអាវវាអាក្រក់ទៀតបាទរកការទិញទឹកអប់របស់ខ្ញុំដែលលក់តម្លៃបោះដុំហ្នឹងគឺអាចទិញលាយចូលគ្នាទី1ទី2អ្នកដែលទេងក៏សួរថាលេចូលគ្នាអូហើយចុះបងខ្ញុំត្រូវការទិញទឹកអប់ម៉ាក់នេះម៉ាក់នេះខុសគ្នាមែនតម្លៃអត់ទេតម្លៃដូចគ្នាទាំងអស់ម៉ៅអួរយកមកទៅបាទសូមឲ្យបានច្រើន view តិចមើលរកដងញ៉ាំអីបានមួយខែមួយខែនេះមិនអញ្ចឹងអរិសអូយតែដោះឲ្យកន្លែងនេះចេញឆាងម៉ាងមកអក្រក់មកអត់ទេយកភ្លាមដោះទៅមិនអូនហើយគេប្លុក Facebook បងមកសំបាន3 4លានហ្នឹងមិនងាយស្រួលទេណានិយាយអូនៅខាងក្រៅសង្ហាណាហោះធ្លាប់ឃើញខ្ញុំមែនតែខ្ញុំមានអារម្មណ៍ថាឲ្យតែខ្ញុំថត់គឺខ្ញុំមានអារម្មណ៍ថាអត់ទំនុកចិត្តលើខ្លួនឯងហ្មងត្រឡប់តើមាន73 72គីឡូអីចឹងយ៉ាងច្រើន74អាហ្នឹងបានយើងមានទំនុកចិត្តក្នុងការដើរបងនំទូកទៅណាកុំភ្លេចជួបគ្នានៅបងនំទូកខ្ញុំទៅលេងសៀមរាបហើយថ្ងៃ10 12មិនតែធ្វើការណា
ngày bốn ngày tin cứ miền ca ngày chỉ mỗi khi thế đã lên thôi ngỏ bay tài chăn bóng cua xem thế bóng bôi ở đây thế khi mình tìm chỉ mỗi đường gì bẹt đường thế mỗi sợi mỗi pro ta chơi share video tại mở reply story đam plan trong pin là lỗi ô nữa là lỗi sa thôi ta tên nhà sai inbox mà bà ta hỏi cho mày mà ấy mà entertain mình toàn bắt đầu ai tới ô nái đâu ấy chớn bình bình năng tư nâng mà lấy xe miệp đá trăm tại tu lắm không toàn đăng thạc kê nhờ ná trong kê nhổ tay nam ôi hiện xăm rôm đá mềm teo dần nãy ná nơi chất pub street sủa đa mòn cùng dù ấy ở trong pub street nâng vậy men ho dồn ho bị bị chân mà đó không ai nó mau ngoài tỉnh đọc dục mau môi cả thể ho tay chân cho vậy tham ngay bẩm bốn ho mà đó không ai ngay đọc mau môi cả lát ho từ một bình ít ho tới xì miệng trộm bóng bôi sáp bạc kỳ mì điểm đa mong fan ta bảo bàn phần năng vô ớt ta ngày sai ơi nhóm nằm bay ở fan mơ nhóm chờ anh nhóm thử tại live miền ai nhầm mà ta fan chơi vậy ha hơi ai đồ cái thoát đó ai đầm bay tẹt tim bị dụ sao nó nghe ban mà đó xin biết đây nhóm live mơ tại bên ông một bao người ta đấy một bao người phải tâm ma bị chân nó bà đã côn chạm chút nữa xem rep ai thọ đủ mấy cái các bạn này nút sao rồi bàn tay bị chẹt ao thọ đủ nữa về để nhôm xa nên bị nhôm mặc rõ rồi thọ đấy nè ra khế và bàn phần nâng vô nhôm dày mè nè nhôm tạc khổ anh nhôm thọ đấy nhôm xem bên tục cho đây thọ đấy nhôm kịch kịch chạy bàn tay bên này dương xa đó ôn thọ ở đây giờ đây bên tục chặt mè anh nhôm á nhôm mà sơ qua lượng mộc mà này nhôm trong bàn hiểu xa tam đại bàn sao ta ba tinh tật up hay là tinh mà sai hát xong chậm đẹp chun bà mới được lấy caption nó tải nó thu tải mình tên nó không phải về phần đam tha che sánh pu pu minh minh bong bong cùng play chui tinh mà sai hát tật mạ nhôm lụa phong tị mạ nhôm mềm chả lắm nhôm mới nè mạ bọc kép nhà nhôm lụa nhà nhôm lụa bong sấy cái nằng vô mà tao vật lý thế ở phần nó cứ lấy lụa thì đầy mà sai hát tật nằng lụa tật up thì bà tính nhà sai inbox cho Facebook nè bong bồn ôi bong cứu tiết đã bay cái chóp riết mình riết à lâu vậy mình riết ai đã bay cái chóp mới cùng chọn khlăng ta phu bao bao ông trên nơi vậy men ta thì tiếng quên vợ cái lê sợ nên ngày ní họ cắt chén ở côn bát nè men ạ tinh mà sao mình không đang sợ bài chất dạng na thế bán bong bong chui tính chụp lên sách
ូលមកវិញទូតកកនឹងវាទឹតឯជាភ័យស្មាកដលអីអើយមកជីវិតនេះសັດដែលខ្ញុំខ្លាចគឺសុំមិនយាយតែមែនអត់ផាត់មុខបានប៉ុណ្ណឹងណាសំណាងឲ្យហត់ពេញមួយថ្ងៃទៀតអូនពេលអត់ស្អាតបើជួបនៅក្រៅសុំថតទំកទំក្បាលទៅបានទេមិនបាច់ថតពេញទេអូនអើយហើមល្អណាស់ជុំអាយដល់មើលជើអត់មានសាច់ដុំចឹងវិញផឹកច្រើនពេកចង់ទិញលេអូនបើលក់អីខ្លះលេបងអត់ទាន់មានលក់ទេប៉ុន្តែម៉ាក់បោះឃើញពីរនាក់ហ្នឹងគាត់មានលេលៀបមុខលេលៀបខ្លួនចឹងអូនឯងអាចឆាតសុំទៅទិញលេរបស់គាត់នៅក្នុង Facebook របស់បងក៏បានដែរប្រាប់ថាទិញលេរមុនលេរអីរបស់គាត់ក៏ល្អដែរអឺលក់អីខ្លះបាទលក់ទឹកអប់ហើយលក់ម្សៅផាត់អឺទឹកអប់អឺមកពីបារាំងមានទាំងសម្រាប់មនុស្សស្រីមនុស្សប្រុសអឺចាប់អារម្មណ៍ទេខ្ញុំសាយ inbox ណាតម្លៃដូចគ្នាទាំងអស់ម្ដង20 3 10 45ទិញ10 10លក់តម្លៃបោះដុំថែមមក30 free delivery ម្សៅផាត់25វាតែញ៉ាំឡើយលក់តាម20វា3ប្រអប់45ដុល្លារចាប់អារម្មណ៍ចាស់ sign box ចូល Facebook ណាបាទទិញផ្សាសា inbox បាទមានបងគាត់ថាជួយទិញខ្ញុំផ្ដល់យោបល់ឲ្យបងទិញអត់ខកបំណងឯម្សៅហ្នឹងហ៎អញ្ចឹងអឺទិញ3ទៅ45មីអត់ល្អក៏អត់ហ៊ានយកមកលក់ឲ្យដែរខ្លាចខូចគេឈ្មោះអញ្ចឹងកុំឲ្យខាតទិញ3ទៅទិញម្សៅផាត់នេះយក3ខ្ញុំផ្ដល់យោបល់អត់ខកបំណងតែបើបាយទិញ1ឬក៏អូនម្ដងឯណាទិញ1ខាតលុយហើយ20រៀលបាត់ឯហ្នឹង1បើយើងយក25មីលីទៀតយើងបាន2ប្រអប់យកឲ្យចែកក្រុមការងារទៅចូលលុយគ្នាទៅអរគុណដែលបានដសារថាពេញចិត្តឬអត់ថ្ងៃនេះល្អមើលបាទអរគុណពួកខ្ញុំដែលជួយអាប់ដេតបន្ថែមអូនៅសៀមរាបក្តៅនិយាយទៅនៅសៀមរាបត្រូវស្អីគេគេនិយមមន់ដុតដើរលេងប្រាសាទអីហ្នឹងខ្ញុំថ្ងៃឡើងនឹងដេស្ពីងចាប់ដើមផឹកនិយាយត្រង់ខ្ញុំអ៊ីនជយហូលីដេរបស់ខ្ញុំហ្នឹងនិយាយត្រង់ចេះលក់ទៀតខ្ញុំចាប់ដើមលក់បានដូចជាចិត្តមួយខែតើបងបាទជួយទិញទឹកអប់ទិញម្សៅទឹកផាត់មុខផងបាទបាទលេលៀបខ្លួនខ្លួនឯងឆាតទៅ inboxer លេលៀបខ្លួនរបស់បងស្រីបងលក់ក៏ល្អដែរធូរថ្លៃទេធានាគុណភាពឲ្យតាមពិតលេហ្នឹងគឺគាត់លក់យូរយ៉ាងហើយតែគាត់អត់បច្ចេកញនិយាយចិត្តទៅគាត់ជាអ្នកបោះដុំគាត់លក់តែបោះដុំទៅអញ្ចឹងគាត់មិនសូវចាប់អារម្មណ៍នឹងប្រម៉ូតអីណាមកទិញ10ថែម20ថែម30ទេរាល់ថ្ងៃនឹងលេរបស់គាត់នឹងលក់ឲ្យតែតន់តែទេជនទៅប្រាប់ទៅឆាត inbox ទិញណាអូនឯងទិញលេងមួយទឹកអប់ឬលេងមួយអីច្រើនបច្ចេកលេដែលគាត់លក់នឹងណាមានលេលៀបមុខលេលៀបខ្លួនទិញដាក់ brand របស់គាត់នឹង Lovey លោកដាច់ណាស់បាទសួស្តីសួស្តីបាទជួយ share វីដេអូផងបាទតោះឥឡូវចង់ចូលដល់ការវគ្គនៃការភ្លក់មុខម្ហូបឯងខ្ញុំដឹងវគ្គភ្លក់មុខម្ហូបយូរឡើងមកខែហ្មងអត់គួយមើលមុខលេងបាច់ទិញក៏បានណាបាទលក់ទឹកអប់និងម្សៅផាត់ទឹកម្សៅទឹកផាត់មុខទឹកអប់ទិញ345ទឹកអប់មកពីបរាំងមានមានឫស្សីឬផុសហើបានតាមចិត្តនេះគ្រាន់តែឲ្យមើលគំរូប៉ុណ្្នឹងតាមពិតមានច្រើនជាងហ្នឹងណាជួយទិញណា idol ចិត្តសម្រាប់មកអតិតលើឲ្យមិនសម្រាប់ការកូននេះណាសម្រាប់ដើរលេងនៅចិនគិតមើលអូយឆាតមកទៀតហើយចាំមកផ្លែតជាមួយអ្នកទេពជនបាទគាត់យកម្សៅទឹក3អញ្ចឹង45ខ្ញុំប្រាប់ទៅថាល្អណាស់ម្សៅផាត់ទឹកនឹង
45មាន3គឺវាចំណាញ់ទិញ1វា20រៀលបាត់ទៅហើយជួតដាក់តា2ទៀតមកបាន25មាន25មានដាក់ទៅអីមែនតោះឥឡូវមកខ្សែទឹកក៏ចាប់ដើមទិញច្រើនទៅហើយបងដូចស្គមពងសមហើយចុះទឹកអប់មានអ្នកទិញទេបាទមានអ្នកទិញទេទឹកអប់ងាយស្រួលដាក់តាមខ្លួនស្អីគេមកដាក់35អី35អាយុឬអីឌៀមដាមកអរិឆ្នាំថ្មីនេះខ្ញុំ35មែនតាតែរសារខ្ញុំហាត់កីឡាបានល្អខ្ញុំផឹកយិនសិននោះអីគេយកលុយអត់យល់យកលុយអីគេ DR អើផ្ញើសារ inbox ចូល Facebook ទៅបាទសូមផ្ញើសារ inbox ចូលទៅក្នុង Facebook ដូចមាន Miss DR អីបាទបើអត់មាន DR D អាំងអីហ្នឹងទិញ Channel ទៅទិញអីទៅជួយ Idol ទិញទៅក៏អូបដូចតែគ្នាទេប្រយ័ត្នជួប Idol នៅក្រៅថ្ងៃបុណ្យអំទូកនៅសៀមរាបស្អុយឃ្លីក Idol មើងងាយហ្មងនិយាយមែនចាំថ្ងៃបុណ្យអំទូកតនេះឆ្លៀត Live លូអវ៉ាន់ទៀតលុយនិយាយមែនតបថ្លៃធ្នូទៅមួយសង្សារមែនអត់ទេទៅមួយក្រុមការងារហ្នឹងឮគេទៅបានសុំគេទៅដែរហ្នឹងមិនអត់មានសង្សារហ៎និយាយថង single ហ្មងហើយកំពុងតែចង់បានសង្សារនិយាយការពិតលែងចង់នៅលីវម្នាក់ឯងហើយអត់សុខណាស់មានសង្សារអាចនិយាយទូរស័ព្ទថ្ងៃបុណ្យពិសេសយើងទៅនេះទៅនោះបាទទាំងអស់មនុស្សស្រីដែលខ្ញុំលូដាច់ជាងគេគឺ Channel និយាយចាំទឹកអប់ដែលលក់ដាច់ជាងគេបាទខ្ញុំយកមកលក់កាលពីមុនខ្ញុំយកមកទាំងអស់40ក្លិនប៉ុន្តែឥឡូវខ្ញុំបញ្ចុះនៅសល់តែក្លិនប្រហែលប្រហែលជា10ស្រី10នឹងទេបញ្ចុះមិនមែនបញ្ចុះព្រូននេះណាយើងបញ្ចុះអាណាដែលគេមិនសូវរើអាណាដែលលក់ដាច់ខ្លាំងបាទយើងយកមកលក់អញ្ចឹងបានទឹកអប់របស់ខ្ញុំអត់ដែរមានសល់នៅក្នុងស្តុកទេបងខ្ញុំ2ថ្ងៃមុនទេភ័យចង្វាក់អូយធ្វើម៉េចគេកំងឲ្យឡើងអស់រលីងនេះបន្ថយការ live សិនទៅហេ live នៅ live យកលុយគេសិននិយាយមែនអញ្ចឹងនេះអូនភក្ត្រាឈុនទិញ chat inbox មកបងដូចអាយុ29តោះទិញផ្ញើសារ inbox ទិញផ្ញើសារ inbox តោះនេះគេចង់បានមិនដែរមិនតារាអត់យល់ចង់បានសង្សារមិនហ៎អាណាប្រាប់ទៅលើហ្នឹងគេលោកគេថាយើងរើសច្រើនលោតរហូត Facebook message នេះអត់ទេអត់មានសង្សារមែនតើខ្ញុំនិយាយមែនខ្ញុំអត់លាក់ fan ទេបើមានសង្សារមែនខ្ញុំខំផឹងដាលេងមួយអ្នកផ្ទះទេឲ្យមានសង្សារឲ្យទុកអ្នកផ្ទះចោលសិនហើយឲ្យរស់ស្រួល2អ្នកសិនស្រួលអីស្រួលចិត្តយើងបានចែកគ្នាណាគេខ្ញុំនៅ single ដែរហ្នឹងឈ្មោះស្រីម៉ៅហើយរូបថតមាន2អ្នកមកថា single មកបាទម្សៅលក់1.25តែឥឡូវអូនឯងទិញក្នុង line ហ្នឹងហ្មងមកលក់ឲ្យតែ20រៀលទេតែបើទិញ3 45មេយកហ្មងតើមកដល់ទៅទឹកអប់មកដល់ពីអូនឯងគិតមើលមើលឥឡូវបងទាញឲ្យមើលអានេះក៏ក្អោបដែរនេះ Blue Channel តែដបទឹករបស់វាពណ៌រៀងតែណែប៉ណ្ណឹងអូអញ្ចឹងបើគាត់ថាបើបាញ់មកបន្តិចមកបន្តិចមួយខែមួយខែទៅមួយខែកន្លះដែរល្អសុំបាញ់ណាស៊ីតឲ្យចាំអ្នកស្អែក delivery ឲ្យអាហ្នឹងយកទៅអ្នកព្រើតណាព្រើត idol មិនអីទេនិយាយលេងទេអាណាលេងរស់ស៊ីអញ្ចឹងអត់សោះបើខ្ញុំថាបាញ់ឲ្យគឺខ្ញុំដកចេញឲ្យខ្ញុំអត់យកលក់ដាក់ចូលទេខ្ញុំដាក់ចូលតាមុនទេនិយាយត្រង់អាក្រោយនេះខ្ញុំឡើងធ្វើអញ្ចឹងហ្នឹងតាំងគេចាប់បាននោះនិយាយលេងទេបាទ Channel មានក្លិនច្រើនអញ្ចឹងបើសិនជាអាចខ្ញុំសូមឲ្យគាត់ inbox ទៅខ្ញុំផ្ញើរូបឲ្យគាត់រើសណាគាត់ពេញចិត្តមួយណាគាត់ select ខ្លួនឯងទៅប៉ុន្តែ Channel គឺអត់ខុសទេខ្ញុំយកមកសិលល្បីឲ្យបងប្អូនអើយបងជាមួយនឹងបងជីជីសំគ្នាជាមួយនឹងកញ្ញាតណាប់ហ្នឹងហ៎គេផាជីរឿងអត់មានធំម៉ែអើយមើលពីក្រុម LED លើនិយាយថងរៀបស្មារឿងគ្នានិយាយថងអាជីជីបើសិនជា
ឈប់បាក់យប់ឡានយកតែកសែងគ្រប់មុខគឺស្មាប្រុសតាតាទិញផ្ញើសារ inbox ចូល Facebook ចាប់ដាំផឹកហើយអានេះគឺថ្នាំខ្មែរបុរាណរបស់យើងផឹកដើម្បីឲ្យសាច់ចាំស្អាតសេជាប់បានអត់ចង់និយាយថាទឹកអស់របស់ខ្ញុំជាប់ឥឡូវឲ្យ comment ពីអ្នកទិញមកនេះថ្នាំខ្មែរខ្ញុំផឹកថ្នាំខ្មែរតាជឿថាខ្ញុំផឹកថ្នាំខ្មែរបងប្អូនដាក់តែប៉ុណ្្នេះហើយត្រៀម4ម៉ោងងើបចោះអាចារ្យកោសមាចង់និយាយថាធ្វើជាមនុស្សប្រុសតន់យើងមានរូបសម្រស់មានសមត្ថភាពទី1ក៏យើងយកទី2ក៏យើងយកយើងថែមទី3ទី4ទី5យើងដាក់ចូលឲ្យច្រើនមកមានតហត់អីចៃគ្នាប្រើទៅអ្នកនេះច័ន្ទដល់ប្រហោះអ្នកនោះសៅរ៍អាទិត្យអ្នកនេះថ្ងៃបន់ទានអីចឹងណាបាទនិយាយពីក្លិនទឹកអប់ក្លិនល្អជាប់បានយូរម្សៅមានគុណភាពមិនរើសប្រភេទស្បែកអាចប្រើបានទាំងស្រីទាំងប្រុសលក់ធូរថ្លៃហើយតោះទិញ chat inbox ចូល Facebook មកលឺតែ chat តែអត់ឃើញទេជាប់បានយូរឥឡូវនេះអ្នកដែលបានទិញទឹកអប់ឲ្យ comment មកថាម៉េចគាត់ដែលធ្លាប់ប្រើធ្លាប់ទិញទឹកអប់ពីខ្ញុំមកជួយប្រាប់បងប្អូនដែលគាត់កំពុងតែមើលនៅលើនឹងបន្តិចមកថាទឹកអប់របស់ខ្ញុំជាប់បានមែនណាគាត់តែប្រាប់ធូរធូរទេបើអត់មានគុណភាពខ្ញុំអត់យកមកលក់ទេទឹកអប់ brand ណាពងវាចិត្តអ្នកពេលទៅចិន Facebook លេងឲ្យបានទៀតឡាយបានទៀតតែជាមើលទិញអា VPN ហ្នឹងវាឡាយបានអត់ជាមើលមើលតោះបងប្អូនទាំងអស់គ្នាទិញទាំងអប់ទិញផ្សាយ chat inbox ចូលនៅក្នុង Facebookខ្ញុំផ្ដល់យោបល់ឲ្យអ្នកចង់ទិញយកទៅលក់តទិញ10ទៅ free delivery ហើយលក់តម្លៃធូរថ្លៃឲ្យណាស់ថែមនេះថែមនោះរົບទិញចាប់ពី3ឡើងទៅគឺតម្លៃពិសេសឲ្យថែមរហូត3ថែម3ថែម3 10 3 10ហ្នឹងទៅគឺខ្ញុំលក់ដាច់អាចំនួនហ្នឹងជាងគេអីគេទៅសេខុសឲ្យគេសុកច័ន្ទបរិអីគេបរមៃនេះចាប់កំហុសរឿងអីខ្ញុំសេខុសឬគាត់សេខុសណែដោដាក់ខាងនេះឲ្យមើលវិញបាទទិញ chat inbox ណាបងប្អូនអើយបើគេស្រឡាញ់នេះគេជួយទិញនេះគេមិនទុកឲ្យ idol លក់អាក្លែអាក្លាក់ចឹងទេតាម plat វាដាក់សាច់ជើងពៀនមីហាកុំចង់ហកណែអ្នកលក់កលីបចឹងដាក់សាច់ជើងពៀនមីហ្មងដាក់ចេះទៅมันឃើញទឹកអប់អូមានស៊ីមការ្ដដែលប្រើនៅចិនណោះចង់ឲ្យយើងមែនបាទទឹកអប់យកមកពីបរាំងផ្ទាល់ហ្មងធានាគុណភាពថាជាប់បានយូរមានស៊ីមការ្ដហ៎ជួយ chat inbox មកបើឲ្យទៅយកហ្មងព្រោះទៅតែ3ថ្ងៃទេតាមអីទេទិញខ្លួនឯងហ្មងទៅប្រើ
គេថាលក់អាញឹមខ្លាំងមើលមុខកញ្ញើកញ្ញើម៉ាអូមិញអត់ដឹងដាក់រូបខ្ញុំមើលបន្តិចមើលនេះអ្នកទិញខមមិនគេខ្លាចខូចឈ្មោះបងមិនបាទអ្នកដែលបានសួរឆាត inbox ណាចង់ទិញបាទ3ដប10ដប3ដប10ដប10ម្នាក់មើលហើយម្សៅផាត់នេះជួយទិញផងក្មេងៗវាផ្ដាំផ្ញើក្មួយញុំបាទមើលនេះគ្នាខំច្រៀងផងក្រុមផងសង្ឃឹមថាពូមិញជួយទិញដល់អត់ជួយទិញអញ្ចឹងពួកនោះវាមួម៉ៅវាទៀតវាថាលក់នឹងដើម្បីវាយកលុយដើរលេងស្រុកគេគ្នាធៀបទៅវៀតណាមដើរលេងមួយញុំអញ្ចឹងទៅវាពងដើររលុយឆ្លេឆ្លាយតែមែនតែនខ្ញុំអ្នកចេញលុយឲ្យវាតែអស់នឹងសពតយន្តហោះឲ្យក៏បុកហើយហើយណាយើងទិញសពត promotion ហ៎ Cambodia Go Air គេ promotion ទៅវៀតណាមខ្ញុំទិញថ្ងៃ10មកវិញថ្ងៃ12 102 ដុល្លារចូលមើល20000នេះបានឃើញវីដេអូ live របស់ខ្ញុំដែរតាថ្ងៃនេះ live ស្ងប់ស្ងាត់ពូ live ជ្រើដងឲ្យចូលរៀង hot បាទទិញទាំងអប់ទិញទាំងអប់ chat inbox ចូល Facebook មានផ្ញើ SIM card មានអីចាំមើលគាត់អ្នកលក់អូឃើញផ្ញើ SIM card បាទម្សៅមួយ chat inbox inbox ម្សៅមួយ20រៀលដាក់លេខទូរស័ព្ទដាក់ទីតាំងចាំ player ស្ងប់ស្ងាត់តែព្រោះ chat មើលសិនអ្នកទិញបាទអរគុណអរគុណតាមឡាយផងគាត់ឲ្យ SIM card មួយប៉ុន្តែហាមថតហូបមិនចឹងបាទទេឲ្យដូចឲ្យប្រម៉ូត SIM card ឲ្យគេចឹងអរគុណទុកមុនផងបាទគាត់នេះគាត់ឲ្យ SIM card នឹងមួយបាទអ្នកសួរទឹកអប់តាមផ្លែតឆ្លើយទៀតទឹកអប់ដប10ដបនេះគឺលក់តម្លៃបោះដុំ free delivery បន្តមកគឺថែមម៉ាស់ញ៉ាំផ្លែតអរគុណណាអរគុណហើយទឹកអប់អីនៅលើគេហ្នឹងអានេះម្សៅទឹកផាត់តាសួស្តីសួស្តីបាទតោះអានខមមិនទៀតសិនក៏តោះអាចឆាតនៅក្នុង inbox តែចឹងបាត់ទៅទេជួនក្នុងការមើលអស់ទៀតលើហើយម្សៅនេះដល់និយាយថាវាល្អវាអត់ចែកស្រីប្រុសទេហើយអត់ចែកស្បែកទៀតព្រោះបានគ្រប់ទាំងអស់ល្អណាចាម្សៅទឹកនេះខ្ញុំបើកឲ្យមើលនេះធ
ថ្មីមកស្រីណាឃើញឯពណ៌វាសមិនសមិនខ្មៅគឺល្មមល្មមវាអាស៊ីយើងអញ្ចឹងស្បែកអាស៊ីនិយាយតន់ចប់តោះបើស្រឡាញ់ idol ទិញទឹកអប់ទិញម្សៅជាពិសេសក្មេងៗគ្នាខំហ្រមជាងគេគ្នារំពឹងថាពូពូមីងមីងទិញងេដៀមដាបបងមួយថ្ងៃ live ម្ដងដងបង live ជំនួសឲ្យពេលទៅចិនទៅចិនមានបានពេល live ណាចឹងបងត្រូវការលក់ឲ្យបានទឹកអប់ច្រើនស្អីគេមកឈឺថ្មិញពាក់ព័ន្ធអីជាមួយនឹងទឹកអប់អ្នកលក់មុខសែតម្លេះអត់ទេញយណែអូនឈឺថ្មីអត់មានពាក់ព័ន្ធជាមួយនឹងទឹកអប់ទេអូនអញ្ចឹងទិញទឹកអប់ទៅហេដើមដើមមកមួយថ្ងៃឡាយម្ដងដងបងឡាយច្រើនដងតែសាយបងចិត្តទៅចិនហើយយ៉ាប់ហ្មងអើយចាំមកផ្លែតអកូននេះបងស្រីឈ្មោះភុតនីភុតនីគាត់ទិញច្រើនមែនតើគាត់ទិញម្សៅ3គាត់ទិញម្សៅ3ហើយគាត់ទិញទឹកអប់3ទៀតអូយអកូនច្រើនមែនតើបងហើយនៅបងប្អូនទិញម្នាក់10 15 10 15អូយនិយាយមែនអីគេចាំមកផ្លែតខ្ញុំផ្ញើនេះមួយគេសិនព្រោះខ្ញុំត្រូវការឲ្យចេញ order នេះបាទខ្ញុំចូលទៅអាន comment ឡើងវិញបាត់ទេតជនអស់លើយ like ដល់ឆ្លើយសារអរគុណណាដែលបានជួយទិញឲ្យស្រឡាញ់ជួយចិត្តជួយមើលហីនិយាយដូច X ខ្ញុំណាស់ងួយម្នាក់សារ៉ាំងហេទៀតបាទទិញទឹកអប់ជួយទិញម្នាក់3ម្នាក់3 13 13 10មកម្សៅផាត់អីបើនេះជួយលក់ឲ្យឆាប់អស់នេះម៉ែក្មេងៗនេះផ្ដាំឆាប់ឲ្យលក់ឲ្យអស់ពួកគាត់ឃើញផ្ដាំនេះពូមីងជួយទិញអូនផងណាម៉ាក់អូនលក់ទឹកអប់អីច្រឡំមកអូនលក់ទៅអបឯងបែកស្រើអស់ហើយលីងមកអូនចូលឯងវិញមិនខ្វល់អូនបងលក់តែមួយហ្វេនបង100 200អ្នកហ្នឹងក៏គេទិញដែរនិយាយមែនតើកុំចង់ហក់តែគេមកសាយទឹកផាត់ហ្នឹងម៉ាន idol បាទមកប្រអប់25ប៉ុន្តែបងលក់ឲ្យតែ20រៀលទេតែបងណៃទិញ3លក់ឲ្យ45ដុល្លារតោះបញ្ញាប់ឡើងទិញ50 inbox ចូលឲ្យស្អុយរវល់ច្រមុះមែនវិញសង្ស័យពុនដើមពុនចង់និយាយដើមឯងណៃនេះរៀងសบายចិត្តលក់ដាច់ចុះលក់អត់ដាច់ហ្នឹងមុខម៉ែមុខដូចតោអញ្ចឹងណាបងប្អូនទាំងអស់គ្នាសើមិញជឿទិញផ្ញើសារ inbox ចូល Facebook អញ្ចឹងពីរបីថ្ងៃហ្នឹងគឺ idol មួយថ្ងៃអាច live ចូល100ដងពីព្រោះចិត្តទៅចិនហើយអ្នកទិញមកទៀតចាំផ្លែបាទគាត់សុំណែនាំក្លិនឬក៏អីអញ្ចឹងបច្ចៈពេលខ្លះខ្ញុំមិនដឹងទេពីព្រោះអីទឹកអប់ហ្នឹងគឺវាមានច្រើនហើយបោះស្រីខ្ញុំមានតដែរព្រើអីលួយលោកតោះមានអ្នកគេខមមិនអីទៀតនេះ
บ้านมาใส่นึกบัดบ้านนะมาใส่ตึกนึกบางบ้านบางบ้านหล่อนะโอนจำมาแพลดแม่นตาช่วยเต้นไอเดอร์ของมาสออยเปย์เอาคนนั่งดังหายบอลหรือเปล่าเนี่ยปีเนี้ยเต้นอย่างหวานมาพญาวีดีโอรูไอมาเซมเซต่อมาร้อยเชียงก็บ้านนั้นมาร้อยเชียงแชร์เต้นเหล่าเนี่ยได้บาตาบองปอนอะไรของตอนอาตาย่อมรีพลายเตอร์รีพลายมาแล้วอเมียนบานไอเต้ยี่ท้องพลิกบานแชร์มวยเตอร์จุนเหรอแชร์ก็ลุ่มเวงไลค์ก็มันดังยี่ปีไอก็ได้สบายเหมือนอย่างได้ยกขโมยยกมาไลฟ์จำไม่นะแต่นี้ยกพวกเวียมาไลฟ์เอาวิชิงหวงมาพี่ไอเอ้ยบ้านอย่าจำบางบ้านจ้ะอย่าท้องมาใส่ตึกนู้นเรียกบางบ้านให้เป็นแต่บ่ยุ่งจวมมาแล้วขนาดด่าเลยหันนั่งจุยบ้านได้ได้หมอไม่บางบ้านอย่าเตอร์จังบ้านบอลหรือกับโอนยกมาดังไงนะเอาวีเลิฟนี่ช่วยติงได้นะมาอัพมาไพ่แพมติงอย่างไรในซาตามาไพ่เอฟติงใบไซส์แพมดลาดูอ้ายใบสายแผงโยมบ้าบ่มือไล่หลังชื่อพแนมีทำเชียบ้าออดทำเชียบ้าและโอนตักออฟยกบันโจพแนจะเนี่ยสู้เฉยสู้ราเชไล่เฉินดองไหมมังไงแต่สายยมลุกดัดจะยมเถิดไล่เฉินดองยมประมงเตะจนยิ่งจังตีปีเจ็ดเมียนอวันทำไมมาไว้จะยังไล่ลูกอวันจักจักเนี่ยไฮเซนเตอร์จึงตุกเมาส์เถอะดิให้ตอนอยู่แต่เนพองเป็นล้อไปปวงบาดบองหรือกับโอนาวีเลิฟนะช่วยเต้นบัดขโมยแต่น้ำผลดับวิลหมดเดย์วิฮาร์มสปินวิ่งวิ่งเดย์หนุ่มลานพองมินวิ่งแต่ยามไอ้ยะกูก็สั่นเลือกใดจังเตี้ยละกูบ้านมาสั่นขโมยย่อมเนี่ยช่วยเต้นเนี่ยมาใส่ตักนั่งมาบอกเวียลุ่ยแต่มาเบียพญาลุ่ยมาเบียไอ้ลุ่มเพย์แพมีตายยมลุ่ยตามเพย์เหี้ยบ้านไหนก็มาเกาไปเฉินไปชมเมื่อหนุ่มกำมาน้ำหมอมฮอบจอกได้ตาสมรอสกอมแต่เตี้ยเมาส์ฟิตแต่เตี้ยเมาส์เนี่ยสัตย์จ้ะเนี่ยสัตย์เดี๋ยวดูเตอร์ไปลันจังไอ้เกี้ยแต่จังซีฟรีไม่บองอัดโยนมาซีไอ้เกี้ยฟรีย่อมลุ่นหรอบอกตักอัพให้หนึ่งมาใส่ก็มันซีฟรีขมิ้นไอ้ลุ่นไอ้โดไอ้ซีบองจะเมื่อเราไปเตยเจนนะบอกว่าหนุ่มขลุ่นไปดอยทลอบแต่ยังในเตะเด็กหรือก็ยังไลน์ยังมีอินเทอร์เน็ตเพอร์สูแล้วในเจนวิบัติเฉินในกูเกิลมันไอ้เฉินบอกว่ามันแต่งบาทในนาบาทในเตะบอมโป้เนี่ยได้แชทในคลุ้งเฟซบุ๊กจำมาแพร่จำบัดไลน์จำยิ้มรีพลายพวกอาศัยเห็นสายเดี๋ยวไปสายคืนชรวนไม่ไหวกลุ่มไพ่ยิ้มมือเจ้าของนั่นยิ้มมือคอมเมนต์ยิ้มมือหนึ่งตู้ดูซับในกระบวนตู้ซับนะจังสปอนเซอร์ตู้ซับไปยิ้มกันหล่อเป็นไลน์เนี่ยคืออุปถัมภ์เมาส์จังไอแพดไอ้ยะชดเป็นไลน์โหแฟนเมื่อผมได้ติงตามยิ้มไปดอยหัวบ้านยมแมนอูดเอ้เนี่ยแฟนเพจเราบอกยมใบเลี้ยนผมเปอร์แซนผมใบเมินเนี่ยเชียงแต่เนี่ยอยู่มารอยเชียงอับยลอ๋อส่งฟรีอ๋อเต้หรอบอกไอ้ลูกไอ้โลกมาใส่ตำลูกบ้านใบแต่บอยสมาอยู่ไพ่ใบให้ช่วยกระทันยมมาอยู่มาได้เจ้าสมปรับตามตรังเบอร์เอ้ยบาทส่งฟรีไอ้ช่วยเต็งเต้มาไพ่พยายามเบี้ยยุลุตามมาไพ่เต้ต่อบาทอากุลแต่คืนเจียนนาที่ร้ายไม่ได้ลุตอับลำเหมือนไงเนี่ยลุตอับลำเหมือนไงแต่คืนเจียนคืนไอ้นะเ
ញហ៎មិន live live រហូតដាចេញមកវិញផ្លិចឲ្យលុយហាងបាយគេហើយឯងច្រឡំសឡុតកូននោះទៀតអូនខ្ញុំនិយាយអូនសុំជួអាចើនេះកូននោះវាធ្វើអត់វាដឹងវាធ្វើស្លាខ្ញុំធំបាត់អូនបងថាដាក់ជួអីច្រើនម៉ែកូននោះបែរវាក្តៅត្រឹកត្រជាបងមែនបាយបងឯណាអូយឯងច្រឡំខុសមកចឹងវិជ័យចាក់តឯងចឹងនិយាយមែនបានមកសាយនឹងផាត់បានទាំងស្រីទាំងប្រុសតាអត់ចៃអត់ចៃប្រភេទស្បាយទៀតទាំងស្រីទាំងប្រុសព្រើបានវាមានតែម្លេចទេព្រើរួមហ្មងចឹងតែញ៉ាំណា20រៀល25ចុះ20រៀលអត់ទេពេលខ្លះខ្ញុំវាច្រឡោតអត់ធាត់ទេខ្ញុំក្តៅជាងគេនៅពេលណាដែលយើងនិយាយគេអត់ស្ដាប់មែននេះមកពីកូននឹងពេលយើងនិយាយវាអត់ស្ដាប់យើងវាបែកូតមកសំនាងអត់បានទឹកមាត់ចោចចានអាយដូចយើងយ៉ាប់ដែរអរគុណដែលបានសាស្អាតកុំភ្លេចជួយទិញអីបានផងអរគុណដែលបានសាស្រឡាញ់ចូលចិត្តចេះរកស៊ីមអត់ចេះលាក់អីមើលនេះរៀងធំបើថាមិនចូលចិត្តខ្ញុំខ្ញើដាក់មកតោះឥឡូវអត់ទិញអង្គុយមើលមុខខ្ញុំលេង100ជាងអ្នក view ដែរតាអត់មានទៅដល់ណាដល់ណីថ្ងៃ Halloween ខ្ញុំជឿនឹងពេញខ្មោចច្រើនណាស់នេះ30 31ថ្ងៃ1ចេញផឹកព្រៀតតែខ្ញុំអត់ដេកទេអ្ហងអត់តមានលុយបាទអត់អីចាំទៅក្រោយចាំឆាតមកទិញក៏បានដែរបាទអរគុណណាដែលបានឆាតសួរហើយអត់ទិញណាអូបងមិនស្ដាប់ខ្ញុំនិយាយសាយរហូតហ៎មែនកូននឹងពងចូលមើលដែរមែនងាប់ហើយជើងឯងទៅក្រោយទៅស៊ីបានទឹកមាត់បាត់ហីនិយាយមែនហើយអាម្សិលមួយថ្ងៃចឹងដែរចូលទៅហាងហ្វើជួយដាក់គូតប៉ັບយើមើលអាតារាងរបស់វាមកជួបាយសឡហ្វើឡើងនេះបងតើកាកំងអីគេដែរខ្ញុំក្តៅមកអូនហៀងចេញចិត្តតួឯងខ្ញុំខ្ញុំនិយាយអូនបើអូនឯងមិនយត់មនុស្សឯងបើដល់ហាងឯងមានលំហូបអីហ៎គ្នាយកមកប៉ឹកខ្ញុំធ្វើជាអឺតមើលតារាងតបដល់វានិយាយមកទេបងពួកខ្ញុំនៅសតតែហ្វើឯងណាចាំប្រកាច់មកប្រាប់តាំងពីដើមអាចជួងគ្នាប្រាប់តាំងពីដើមយើងជាប្រកាច់ចង់ទាមនុស្សយត់អីនិយាយខុសរហូតខុស2ដងណានិយាយមែនតើខុស2ដងហ្មងនិយាយមែនតើអឯងមានរឿងប្លែករហូតដល់ខ្ញុំតែក៏អត់មានរឿងប្លែកខ្មាស់គេដែរតែជប់លៀងគេផឹកអៀងស្រឿងស្រឿងអញ្ចឹងបងនោះគេបក់ដៃទៅលេងអ្នកនៅគួយតុកចិត្តខ្ញុំគេខំហេហេហេគេស្មានតែហៅតែប៉ិតម៉ែគេដើរមកវិញតុកក្រោយអញ្ចឹងអត់ចង់ថ្ងៃក្រោយឃើញគេកវីដៃគេមិនហៅយើងទេគេហៅអ្នកក្រោយទេងោអាភ្លេចឲ្យលុយគេណាខ្មាស់គេដែរណាអូនហើយតើគេហត់មកទីនិយាយមែនតើបាទសុស្ដីបាទបែងរត់បាទតាទិញទឹកអបផ្ញើសាយ inbox ណាបងប្អូនទិញមួយសាយផ្ញើសាយ inbox ដូចគ្នាទិញម្នាក់10ម្នាក់10មកឈប់ឯមើលអ្នកដែលឆាតទៅចឹងអេដេកបាត់ហើយមិនជាប៉ែកនេះសួរ10ប្រមាណផ្ញើទៅម៉ោង9:44 9:45ផ្ញើទៅភ្លាមអត់ទៀតអត់តាមឆាតចឹងមើលតែខំខ្លាំងណាស់
អូយនិយាយបែកនេះកោខ្លាំងណាស់តែមែនទេតជនបាពិបាកគាត់មិនបាច់ទិញទេនិយាយចេះហ្មងអាចខ្ជិលលូអោយហ្មងតាបច្ចៈទាំងអស់របស់ខ្ញុំគឺខ្ញុំសូមអភ័យទោសត្រង់ចំណុច1អានេះយើងនិយាយរៀងម៉ត់ចាស់តិចខ្ញុំពិបាកក្នុងការឲ្យទៅហិតក្លិនឬក៏អីអីហ្មងប៉ុន្តែបើយើងធ្លាប់ប្រើអាទាំងអស់ brand China Coco ឬក៏ Hermes អីណាអីហ្មងអាហ្នឹងវាដូចតែគ្នាទៅជាងបានគេយកគំរូមកតាមហ្នឹងដល់ពេលយើងមកចឹងអូយខ្ញុំពិបាកណាស់ខ្ញុំដឹងរកឲ្យហ្មងទេនិយាយមែនតែនហ្មងខ្ញុំដាក់ហ្មងបាទពិបាកគាត់ចាំលើក្រោយទៅអរគុណគាត់ដូចរៀងតថ្លៃខុសតំណងពេលខ្លះគឺកំណត់ចេះគាត់ទៅអញ្ចោះនិយាយមែនណាតាមពិតគេទិញស្រួលស្រួលណាពេលខ្លះលក់ដូរយើងប៉ះអ្នកវាក់បាក់យ៉ាងដែរណាភ្លាមខ្ញុំ reply ទៅភ្លាមហ្នឹងងាប់ហើយរឿងលុយអត់មានទុកឲ្យយូរទេតោះបងប្អូនទាំងអស់គ្នាឡាយតែមើលមួម៉ៅរឿងអតិថិជននេះគាត់កោខ្លាំងពេកអត់ទេជីប៉ែកមួយហ្នឹងកោតាំងពីថ្ងៃដល់យប់និយាយមែនដល់ពេលចឹងមួម៉ៅម្លែងចង់លក់ឲ្យនិយាយមែនថាចាំដល់ក្រោយមកទៅខ្ជិលខ្វល់ណ៎តោះលក់ផ្ទះទិញទាំងអស់អីគេសម្រាប់ប្រុសឬស្រីទឹកអប់របស់ខ្ញុំមានទាំងសម្រាប់ស្រីមានទាំងសម្រាប់ប្រុសបងមកសើផាត់មុខនេះវិញគឺបានទាំងស្រីបានទាំងប្រុសណាបងប្អូនទិញផ្សាយសាយ inbox ចូលទៅក្នុង Facebook ភ្លាមបាទសំជើញបាទឃើញលក់ដាច់ទៀតហ្នឹងណាងាប់ហើយចាល់ណាតាមានអ្នកសួយទៀតងាប់ហើយលុយមានតា44ដុល្លារអញ្ចឹងទិញអត់គ្រប់មែនអូនឯងទិញ345ប៉ុន្តែបងត្រូវគិតសេវាដឹកជញ្ជូនទៀតដល់អូនអូនឯងទិញមួយសិនណា20រៀលបាទមាន channel មាន channel មានផ្ញើសាយ inbox ចូលនៅក្នុង Facebook បាទមានអរគុណបាទអ្នកចង់គេងគេងណាអ្នកមិនតន់គេងអង្គុយមើលខ្ញុំលេងទៅហើយ line line ដល់ហ្នឹងថ្ងៃពេលខ្លះចង់ខ្មាស់ fan ដែរហើយស្អែកថ្ងៃច័ន្ទថ្ងៃចាប់ដើមចូលធ្វើការខ្ញុំនិយាយត្រង់ផងថ្ងៃគឺខ្ញុំស្រឡាញ់ថ្ងៃជាងគេថ្ងៃច័ន្ទអង្គារពុទ្ធព្រហស្បតិ៍ព្រោះថ្ងៃហ្នឹងថ្ងៃធ្វើការខ្ញុំអត់សូវចង់មានថ្ងៃទំនេរដើរលេងទេព្រោះយើងធ្វើការបានលុយបានអីយើងបានបំពេញការងាររបស់យើងតែបើធ្វើការចាប់ពីបានកន្លះខែជាប់គ្នាយូរទៅមុខតោយហ្មងចង់ដើរលេងវិញហេមនុស្សយើងវាពិបាកចឹងតាអាពេលដើរលេងចង់ធ្វើការពេលធ្វើការចង់ដើរលេងចាំមើលតិចទៀតខ្ញុំដើរលេងស្រុកគេមកទឹកហ្នឹងណាមានអារម្មណ៍ថាស្ដាយហ្មងនិយាយមែនជាផ្សេងអ្នកហ្វេនណានេះអ្នកហ្វេនឯងដាក់សញ្ញាដុល្លារចាំមកផ្លែ
toàn châu rít tết là dịp bẹ đang đại câu ai đang bị bật đòi dũng vậy mình thấy mưa profile để mất xa để có vậy chùm nó thế mua mai mình ta đã chat máu bảy máu trầm máu mà reply mình reply mà với nhắc câu là hồi up bị to thay xôm hưởng up đặng chùn to thay tập up to thay hưởng đặng chùn up hưởng đặng chùn hưởng tập up tiếp vậy thôi bắt cá sai hưởng bán đôi hưởng sẽ trai bẹp tiền máu cho một play mình lại ơi chọn nhai nhà ấy nhà ta qua mùi tết đừng là hưởng lụi tất áp mùi ta mà sai phát tất ba trong tên cũng play nè bà chê inbox nè để bán xuống nó inbox cho Facebook nè sai chập làm đừng chú nè nè